មកចាក់តិចមានស្បែកជើងលោកចៅបាទបើសោះទុក2គូនៅកន្លែងកាត់ហេតុបាទប្រិមិត្តបន្ទាប់ពីឆក់ហើយជួយស្បែកជើងនៅកន្លែងកាត់ហេតុតែម្ដងបាទប្រិមិត្តមិញឆក់អីគេដែរបងឆក់ទូរស័ព្ទបងបាទឆក់ទូរស័ព្ទមកអីគេដែរមានហ្នឹងហើយ iPhone iPhone នេះម្ដងគាត់ជាគេដែរកង់3ជីកង់3អញ្ចឹងមិនដែរឆក់ក្នុងកង់3តែម្ដងបាទគាត់ប្រាប់ថាគាត់លើកមើលម៉ោងអូយលើកមើលម៉ោងហើយអូលើកមើលម៉ោងបងសេចបាទប្រិមិត្តយើងបាទឆក់មកបានសម្រាប់ជួសស្បែកជើងនៅកន្លែងកាត់ហែកហើយបាទលោកចៅឃើញតាមការផ្សាយនេះតំណងថាអាចស្គាល់សម្រាប់ស្បែកជើងរបស់ខ្លួនហ្នឹងអេបាទឆក់បានហើយជន់សង្ស័យម៉ាណែបង2នាក់បងជិះម៉ូតូអីគេបងមានដឹងអត់បានមកស្គាល់2ពណ៌អីគេបងពណ៌អីគេពណ៌សពណ៌សជិះគ្នាប្រហែលនាក់បងស្រី2នាក់បង2នាក់ផិនភាកជន់សង្ស័យយ៉ាងម៉េចរៀងស្គមស្គមហ៎បងរៀងស្គមស្គមហ៎មកដល់ចំណុចនេះគាត់ធ្វើសកម្មភាពយ៉ាងម៉េចដែរបងខ្ញុំយកទូរស័ព្ទមកហើយគាត់ឆក់ហ្មងតែគាត់ឆក់បានហើយខ្ញុំចាប់ទូរស័ព្ទខ្ញុំជាប់បងបងជិះក្នុងកង់3នេះប្រហែលអ្នកដែរ3នាក់បង3នាក់ចាបងនឹងអង្គុយចំហៀងឬក៏អង្គុយកដាលអង្គុយចំហៀងអង្គុយពីចំហៀងហើយមកដល់ចំណុចនេះលោកដៃមកឆក់តែម្ដងណោះចាទូរស័ព្ទបងមកអីក៏ដែរអូដល់នេះដែរចាបាច់ទៅចុះលៀនហ្នឹងឥឡូវបាច់កាន់មកកាមេរ៉ាមើលនេះប្រហែលទីជននេះឆក់បានដល់ថ្នាក់កន្លាប់កង់3កន្លាប់កង់3មែនបងចាអូនេះឆក់បានសម្ញាច់ឯងលើបាយអស់លីងអានេះអានេះប្រភេទ iPhone ឯងគេបងអេកផ្លាស់បងអេកផ្លាស់ចាមានគ្រូថ្នាក់ប៉ះពាល់ដល់អីអត់គ្រូថ្នាក់ត្រូវតែក្បាលទៅយើងត្រូវក្បាលទេឥឡូវចេះឥឡូវបងចង់ដាក់ពាក្យបណ្ដឹងបណ្ដឹងសមត្ថកិច្ចអត់ដើម្បីរកជនសង្ស័យខាងលើយកមកអនុវត្តទោសបងចង់បណ្ដឹងអត់គេគាត់សើចជ្រាវបាននឹងចាប់តែម្ដងកុំឲ្យមានពួកអស់នឹងនេះដែរមកឆក់ធ្វើសកម្មភាពអាហ្នឹងបងលបុស្រាលចុះថ្ងៃក្រោយបងមិនស្លាប់ឬក៏លបុយ៉ាងម៉េចដែរអាហ្នឹងហ៎បងបើដាក់ពាក្យបណ្ដឹងឥឡូវហ្នឹងចាំសួរបងបាទបាទប្រិមិត្តយើងឆក់នឹងកន្លាក់កង់3បាទប្រិមិត្តយើងជន់បាទសាហាវបាទជន់សង្ស័យទៅលើមានគ្នាចំនួន2នាក់ជិះម៉ូតូម៉ាក់ស្កូពីពណ៌គេមិញជិះពណ៌គេពណ៌សបាទពណ៌សប្រិមិត្តយើងឆក់មិនបានសម្រេចត្រូវបានកង់3កន្លាក់នៅតាមរដ្ឋលេខ271ក្នុងសង្កាត់ស្ទឹងមានជ័យទីខណ្ឌមានជ័យរាជធានីបងអធិស្ឋានបងបងជាម្ចាស់កង់3មែនបងបាទបងអាចបញ្ជាក់បងអាចបញ្ជាក់ទេមុនពេលកាត់ហាត់បងយកគាត់មកពីណាឲ្យទៅណាវិញបងពីអត់ជួប្រយ័ត្នជួនទៅណាវិញបងទៅទៅជ័យថ្មីទៅសឹងជ័យថ្មីមកដល់ចំណុចនេះជន់សង្ស័យមានគ្នាប្រមាណអ្នកដែរបង2នាក់ជិះម៉ូតូគេដែរបងស្កូពីស្កូពីពណ៌គេដែរបងសពណ៌សហើយមកដល់យ៉ាងម៉េចបានគាត់ធ្វើសកម្មភាពឆក់ទាញមកឆក់តែម្ដងគាត់ឆក់នឹងខលកលេចឃើញយើងគៀងគាត់ក៏ដល់វាធាក់វាទៅវាបុកបដាច់កោវាយើងមកយើងដួលផ្កាហ្នឹងឆក់នឹងកន្លាប់កង់3បងតែម្ដងចង់ដាក់ពាក្យមិនដឹងបងឥឡូវហ្នឹងខ្ញុំដឹងស្ដឹងថាម៉េចទៅបើកង់3បងខូចខាតច្រើនណាស់នេះបងច្រើនទៅបាទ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 អលហាយអើដល់លបូបងលបូមែនលបូអូលបូអស់មកជាងដៃឯណាអស់មកជាងដៃឯនឹងនេះប្រិមត្តទូតសិលជនយើងនឹងអស់អោលីងឯបងប្រអស់អោលីងបាទអស់អោលីងឯប្រិមត្តយើងឲ្យបងចង់ឥឡូវដាក់ពាក្យបណ្ដឹងបងខ្ញុំអាចទៅសមត្ថកិច្ចជូនឲ្យណាជិះធ្វើស្កាវពីបាយនឹងទៀតបងអញ្ញោមានសមត្ថភាពអត់អីសមត្ថកិច្ចគាត់អត់យកលុយក្នុងកម្មការបងឥឡូវខ្ញុំទៅទៅជូនឲ្យឲ្យគាត់មកដល់ណាកុំឲ្យមានលើកក្រោយទៀតបាយមើលឆក់សំណាងបាយលបូប៉ុណ្្នឹងចុះថ្ងៃក្រោយលបូយ៉ាងណាទេបើពោះអស់នឹងនៅតែសកម្មភាពឆក់ដែរណាបាទខាងគាត់គាត់ដឹងបាទបាទតារាជនរងគ្រោះដែរត្រូវជនសង្ស័យ2នាក់ដែលធ្វើសកម្មភាពឆក់ទូរស័ព្ទបងស្រីដែលត្រូវជាភ្ញៀវរបស់លោកពូដែលមុនពេលកាត់ហេតុហ្នឹងគឺតាមការបញ្ជារបស់គាត់ហ្នឹងគឺចេញយកភ្ញៀវនៅត្រង់អាត់ជួងហើយឈ្មោះទៅខាងស្ទឹងមានជ័យថ្មីលុះដល់នៅកន្លែងកាត់ហេតុតាមរដូវផ្លូវ271នៅហួសសារាសាមគ្គីបន្តិចក៏លេចមុខជនសង្ស័យខាងលើបាទធ្វើសកម្មភាពលោកដៃឆក់ស្របពេលដែរបងស្រីខាងលើហ្នឹងអង្គុយក្នុងកង់3បាទមិនដាល់ឲ្យកន្លាប់កង់3បាទរងការខូចខាតបាទប្រិមត្តទូតឯកជននេះបាទឆក់មកបានសម្រេចកន្លាប់កង់3តែម្ដងមិនដាល់ឲ្យ
លោកពូដែលជាម្ចាស់កង់3ហ្នឹងគឺរងរបួសនឹងដៃបាទអស់មួយរៀងដៃប្រតិជនហើយចំណាយឯជនរងគ្រោះដែលម្ចាស់ទូរស័ព្ទហ្នឹងគឺរងរបួសត្រង់ក្បាលប្រតិជនជននឹងហើយយើងក៏ស្នើសុំដល់សមត្ថកិច្ចដែរបាទដើម្បីស្វែងរកបាទជនសង្ស័យខាងលើយកអនុវត្តទៅតាមផ្លូវច្បាប់ផងណាប្រតិជនបាទឥឡូវពួកគាត់ហ្នឹងមិនដឹងថាគាត់ចង់ដាក់ពាក្យមិនដឹងឬក៏អត់ទេបងស្រីបានត្រឡប់ទៅផ្ទះឲ្យប្រតិជនជនហើយឥឡូវបងប្រុសយើងមិនតន់ដឹងថាគាត់បានចង់ទៅដាក់ពាក្យមិនដឹងបើសិនជាដាក់ពាក្យមិនដឹងខ្ញុំនឹងទៅហៅកងឬអាវុធហត្ថឬក៏សមត្ថកិច្ចប៉ុស្តិ៍ដើម្បីនាំគាត់ទៅដាក់ពាក្យមិនដឹងនៅសង្កាត់ស្ទឹងមន្តីបាទប្រតិជនយើងបាទក្នុងខណ្ឌមន្តីរាជធានីភ្នំពេញអូពូពូអស់ពីនឹងទៅមែនក្លាប់ពីនឹងទៅតែម្ដងម៉ូតូដួលដែរម៉ូតូដួលទាំងម៉ូតូដួលទាំងកាំបីបាទខ្ញុំចាប់ធ្វើនេះមកខ្ញុំបាទដួលនេះអូអញ្ចឹងដួលទាំងម៉ូតូទាំងកាំបីអត់បាទអូអាចោដួលដែរនោះដួលស្បែកហ្នឹងបាទអូសោះស្បែកជើងបានសោះជើងសោះមុខវិញហ្នឹងបាទប្រតិជននេះបាទឆោតមកបានសម្លេចក្លាប់តង់3តែម្ដងបណ្ដាលឲ្យលោកពូដែលជាម្ចាស់កង់3ហ្នឹងគឺរងរបួសនឹងដៃបាទអស់មួយរៀងដៃប្រតិជនហើយចំណាយឯបាទប្រតិជននេះបាទឆោតមកបានសម្លេចក្លាប់តង់3តែម្ដងបណ្ដាលឲ្យលោកពូដែលជាម្ចាស់កង់3ហ្នឹងគឺរងរបួសនឹងដៃបាទអស់មួយរៀងដៃប្រតិជនហើយចំណាយឯទៅភ្នំពេញថ្មីទៅភ្នំពេញថ្មីបងបងដឹងថាជនសង្ស័យតាមបងពីចំណុចណាមកមានដឹងបងទៅពេលហ្នឹងពេលវាឡើងមកពីហ្គោឡាញមកពេលហ្នឹងវាអត់ដឹងទេបើតែវាមកពីមែនតើស្តុបនេះមកបាទស្តុបស្តុបនោះគៀនោះគៀស្តុបអត់ទេស្តុបនេះស្តុបស្តុបហើយបីយើងបីសងបាទបាទបងបាទបាទវាឃើញម្នាក់ស្រីខ្មៃស្រីនឹងដេកបាទអូវាចាប់អារម្មណ៍ហ្នឹងដល់វាគៀងហ្នឹងត្បងពេលដល់យើងរត់លឿនអត់ឲ្យដល់ពេលខ្ញុំអូសធ្វើឡានឈប់ចាប់ប្រាំងវាចាប់ពីដល់បាទដល់ពេលផងលឿនអត់ដែរដល់ពេលខ្ញុំចាប់ប្រាំងអូសធ្វើឡានឡានរបស់ខ្ញុំហ្នឹងបាទគៀវដល់បាទអញ្ចឹងអញ្ចឹងបងសង្ស័យតាំងពីចំណុចកន្លែងស្ទុបស្ទុបនេះហ្នឹងកន្លែងពីលោកសង្ស័យហ្នឹងបងបាទបាទអញ្ចឹងបងក៏ប្រុងប្រយ័ត្នមករហូតដែរប្រិមិត្តយើងនេះបាទអូមកពីនេះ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 ស្នាមអស់កំកាំងនេះចាប់នេះអូមកពីនេះដួលទាំងកង់3ដួលទាំងម៉ូតូជនសង្ស័យដែរគាត់ដែរលោកចៅឆក់ឥឡូវមិនបានសម្រេចហ្នឹងបាទដួលទាំងពីរបាទដួលហើយក៏ជនសង្ស័យក៏សបិសបាលើកទាំងម៉ូតូបាទបសារស្បែកជើងពីរគូនៅកន្លែងកាត់ហេតុនេះបាទដួលបាទប្រិមិត្តយើងបាទនេះកំកាំងនេះចាប់កន្លែងដួលបាទនេះបាទអូទៅតែម្ដងនេះបាទមិនដាល់ឲ្យលោកពូដែរជីអ្នកបាទបងបើនឹងគ្រូរបូយ៉ាងដំណំតែម្ដងនេះអូនេះនេះនេះអូទៅឆ្វាយតិចទៅបាទមិនដាល់អីទាំងភឿទាំងលពូដែលជាម្ចាស់ផាសស្អាតនឹងរងរបូយ៉ាងដំណំនៅកន្លែងកាន់ហេតុតែម្ដងបងប្រុសទៅពុនក៏បានតំណែងទៅសមត្ថកិច្ចមូលដ្ឋានដើម្បីចោះម្ដងនេះទីតាំងកន្លែងកាន់ហេតុនេះដើម្បីធ្វើការនាំលពូទៅដាក់ពាក្យមិនដឹងដើម្បីធ្វើការសើជឿបាទហើយនឹងឈានដល់ការខុតខ្លួនចូលសង្ស័យខាងលើយកមកអនុវត្តទៅតាមផ្លូវច្បាប់ផងដែរទីតាំងកន្លែងកាន់ហេតុនេះស្ថិតទៅតាមបណ្ដោយផ្លូវ271ក្នុងសង្កាត់ស្ទឹងមន្តីខណ្ឌមន្តីបាទរាជធានីភ្នំពេញដែលនៅវេលាម៉ោងប្រមាណជាង3ទៀបភ្លឺថ្ងៃទី14ខែកក្កដាឆ្នាំ2024នេះព័ត៌មាននេះជាករណីឆក់តែម្ដងប្រិមត្តទូតសនិកជនយើងប្រិមត្តជនយើងបាទកន្លែងខូចខាតរបស់លពូដែលត្រូវក្រុមជនសង្ស័យ2នាក់ធ្វើសកម្មភាពឆក់មិនបានសម្ញាច់បហើយត្រូវបានកន្លាប់កង់3ឲ្យមួយចំហៀងបាទនេះបាទអូយនេះបាទប្រិមត្តយើងបាទដឹកមកជើងនេះខាតតែម្ដងបាទនេះតិចឲ្យលីងប្រិមត្តយើងនេះបាទនេះនេះនេះបាទទាំងក្រុមទៀតបាទប្រិមត្តជនយើងអូសមកចំហៀងមកទាំងលោកពូទាំងលោកចៅពីរអ្នកហ្នឹងបាទអូទាំងពីរគ្រឿងហើយលោកចៅខាងលើនេះមានការផិតភ័យបាទទាញម៉ូតូបាទទុកតែស្បែកជើងដាក់មេប្រូចត្បាក់ឆឹងតែម្ដងប្រជាជនបាទនេះបាទហើយឥឡូវដូចជាខាងភៀរបស់គាត់ហ្នឹងបានជូនគាត់ហ្នឹងចំនួន5 10រៀលបាទទុកថ្លៃលៀងបុសលៀងអីណាប្រជាជនបាទអរគុណប្រជាជនបាទនេះគាត់តែជាប្រភពព័ត៌មាននៅកន្លែងកាត់ហេតុ